គឺមានតែប៉ុណ្ណឹងមានអីសួរទៀតអត់បង មាន ហឺមានទៀត ជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃហ្នឹងខ្ញុំមាន Camry Hybrid ខួប50ឆ្នាំមួយគ្រឿងចង់បង្ហាញជូនបងប្អូនទាំងអស់គ្នាចាអូមិនដែរបងមិនឃើញញៀងឆ្ងល់ឆ្ងល់មានអីចង់សួរមែន បាទមានចង់និយាយថាខួប50ឆ្នាំហ្នឹងវាខុសគ្នាជាមួយនឹង Camry ធម្មតាមិនដែរអូនអាចបញ្ជាក់ប្រាប់តិចមើល សម្រាប់ Camry Hybrid ខួប50ឆ្នាំខុសគ្នាពីពួក Camry Hybrid ចាវាមានច្រើនដែរចាបើសម្រាប់ខាងក្រៅខុសទៅលើពណ៌ Hybrid ខួប50ឆ្នាំគឺពណ៌សកាម៉ៃអានេះសម្រាប់ខួប50ឆ្នាំណាបើសធម្មតាអត់សកាម៉ៃអញ្ចឹងទេនេះបើសិនជាយើងដាក់កណ្ដាលថ្ងៃចាំងព្រៃស្អាតណាស់បងនេះឃើញអត់បើសិនជាយើងដាក់ប្រៀបធៀបគ្នាមើលទៅងាយយល់មែនតើហើយបើអ្នកដែលស្គាល់គាត់ធ្លាប់ប្រើគាត់ដឹងហើយចាហើយមួយទៀតចាយ៉ាន់នេះយ៉ាន់ពួក Camry Hybrid ខួប50ឆ្នាំវារូបរាងវាញឹកអញ្ចឹង Hybrid ធម្មតាវាធម្មតាដូចពួក LE ដូចពួក HLE ដែរអញ្ចឹងណាចាហើយអានេះបានសបកថ្មី4គ្រាប់ទៀតណា ចុះអូនមានកន្លែងសម្គាល់ផ្សេងទៀត option ផ្សេងផ្សេងអីទៀតខុសពី Camry ធម្មតាអត់ មាននេះបងក៏កលេកមកឃើញហើយនេះពួកខួប50ឆ្នាំវាមានតែម50 anniversary edition អានឹងគេហៅតែមខួប50ឆ្នាំអានេះក៏រៀងថ្លៃដែរណាបង OK ចាហើយខាងក្នុងក៏ខុសគ្នាច្រើនដែរខាងក្នុងខុសគ្នាតាំងពីប្រភេទភូកស្បែកតាំងពីការតុបតែងផ្សេងផ្សេងៗតែឥឡូវយើងមកមើលខាងក្រៅសិន ចុះសម្រាប់ឡានមួយគ្រឿងនេះវិញឬតែផែនឡានស្អាតអញ្ចឹងស្អាតកន្លែងណាខ្លះអូនអាចជួយប្រាប់បងតិចមកដោយសារបងអត់ដឹងច្បាស់ថាវាបាញ់ឬក៏មិនអីចឹងណា ចា សម្រាប់ឡានមួយគ្រឿងនេះបងទឹកថ្នាំមកវាស៊ីនច្រើនបាញ់ជួសតិចតួចទេបើថាប្រភេទឡានមួយទឹកវាមិនអាចស៊ីន100%ទេជឿអត់បងប្អូនទាំងអស់គ្នាចាប៉ុន្តែគ្រាន់ថាជាប្រភេទឡានអត់មានប្រវត្តិបុកអត់ប៉ះអត់កាត់តអត់ស្ងោដូរពណ៌ស្កុតតាគៀកនៅស៊ីនកូតកញ្ចក់នៅមួយជុំចាហើយឡានធានាឲ្យសាច់ដែកអីគឺថ្មីស្អាតអត់ច្រេះអត់ពុកអត់ខ្ញាអីទេអាចមកមើលជាក់ស្ដែងបានបងឯងមើលបងឯងមើលជាក់ស្ដែងឲ្យឃើញអានេះហើយចង់ឡើងប៉ុងមើលអីដឹងហើយឃើញហើយហើយមួយទៀតណាសម្រាប់កន្លែងដែលត្រូវមើលសម្គាល់ថាឡានស្អាតឡានបុកឡានប៉ះអីមិនណា បាទ បាយមួយមួយខ្ញុំទាំងអស់គ្នាOK នេះ smart key ហ៎បងបើកគូតនៅខាងខាងក្រោយបើកតាមរយៈសោបាននេះបងមើលនេះបើកមកមើលកន្លែងគូតខាងក្រោយនេះធ្នេរបស់វាហើយរូបរាងរបស់វាវាមិនមែនសស្លែតឲ្យលងព្រិលទេអានេះនៅធ្នេស៊ីនរបស់វាទាំងអស់អញ្ចឹងទាំងសងខាងដូចគ្នាហើយបើយើងចង់ដឹងអាឡានកាត់អត់ឡានផ្លេសតាគីអត់នេះបើកមកនេះធ្នេរបស់វានៅទាំងអស់អញ្ចឹងហើយបង អូ អត់ ខេអូន អត់ពិបាក អូខេ មើលហើយសម្រាប់ផ្នែកបាតរបស់វាវាស្រួលមើលដែរបងគាត់បើកមកយើងមើលកាវកន្លែងនេះកាវនៅស៊ីនរបស់វាទាំងអស់ហើយកន្លែងកាវជាប់នៅផ្នែកខាងក្រោមនេះកន្លែងកធុនអី បាទ នឹងមើលកាវនៅសំណុំរបស់វាហើយអញ្ចឹង អូខេ អត់មានច្រេះអត់មានបុកអត់មានប៉ាត់ អូ មានគៀហើយសម្រាប់បាតរបស់វាហ្មងមួយទៀតណាអានឹងមកអញទិញទៅប្រយ័ត្នបន្តិចណា បាទ ថ្លៃឡានប៉ះឡានច្រេះឡានពុកអីអានឹងពិបាកហើយ បាទ សម្រាប់អាគុយរបស់វាដូចគ្នាដូចមកគ្រឿងនេះអញ្ចឹងអានេះនៅសំណុំម្ចាស់ដើមគេគេដូរមកមកធុងហ្មងអញ្ចឹងចំណេញបាយយកទៅគឺអត់បាច់ភ័យរឿងខ្លាចអាគុយបញ្ហាចេញចុះអីទេព្រោះបងបងខ្លះគាត់ព្រួយបារម្ភច្រើនដែរខ្លាចថាអូ hybrid ខ្លាចប៉ះឡានច្រេះឡានពុកខ្លាចឡានអាគុយវាអន់ អញ្ចឹងមួយគ្រឿងនេះអត់អីទេ អូខេ អាចបងឯងអាចតេស្តបាននៅកន្លែង ចុះនិយាយពីជើងក្រោមវាវិញអូនមិនដែរអូនមានប្រវត្តិបុកអីប៉ះពាល់អីខាងក្រោមច្រេះពុកអីអត់ទេអូន មួយគ្រឿងនេះអត់អីទេបងអឺបានជើងក្រោមឯងមើលជាក់ស្ដែងហ៎បាតបើវាអត់ច្រេះអត់ពុកអត់មានបុកអត់ប៉ះអីទេបើឯងមើលអាកន្លែងកធុនណាបើសិនជាឡានមានបុកមានប៉ះមានគៀកាល់ខាងក្រោមណាកធុនបើវាក៏ពិតធ្វើអត់អាចដូចដើម100%ទេងាយស្រួលមើលហ្មងបង OK OK ហើយមកជាក់ស្ដែងបើបងប្អូនគាត់ចង់មកមើលជាក់ស្ដែងចង់ឡើងប៉ុងក៏បានដែរ គ្រឿងនេះស្អាតនេះកន្លែងនេះអីក៏បងឯងអាចមើលបានដែរបើកន្លែងកម្របធុងសាំងហ្នឹងយើងមើលអាហ្នឹងវាមានប៉ះមានធ្វើមានបាញ់អីអត់អានេះមើលសំណុំស្អាតចាមួយទៀតបងសម្រាប់ផ្នែកខាងមុខក៏យើងត្រូវមើលដែរចាដូចឡាននេះអីនេះនៅសំណុំទាំងអស់អត់មានបុកអត់មានប៉ះឲ្យធ្នឹមនៅស៊ីនខ្ចៅអីនៅស្អាតអានេះបាច់ភ័យឡានច្រេះពុកឲ្យយើងមើលក្បាលខ្ចៅនេះបាញ់ឃើញនេះ អូខេ ហើយឡានមួយគ្រឿងនេះនេះបងបងឃើញអត់ទឹកថ្នាំបាញ់កន្លែងនេះមួយនេះអានេះបាញ់លើសាច់ដែកប៉ុន្តែនេះបាញ់មើលជាក់ស្ដែងអានេះនៅសំណុំមកវាទាំងអស់ពណ៌អីអត់មានបុកអត់មានប៉ះអីណាបាញ់លើសាច់ដែកតែប៉ុណ្្នឹងឯងអញ្ចឹងឡានប៉ុណ្ណឹងខួប50ឆ្នាំឡានសាក់លេខ AC គេប្រើមករៀងយូរដែរហើយឡានស្អាតប៉ុណ្ណឹងវាអត់ងាយរកទេបើយើងនិយាយទូទៅអត់សូវសបោទេឡានស្អាតប៉ុណ្ណេះហើយបើថាម៉ាស៊ីនអីងាយស្រួលមើលនេះបងអើយនៅសំណុំស្អាតមែនទែននេះបងឯងមើលកន្លែងកាវកន្លែង បាទ កន្លែងនៅ អូខេ កន្លែងនេះអី អូន នៅសំណុំហ្មងណាឡាននេះស្អាតស្អាតខ្លាំងបងអាចមើលជាក់ស្ដែងបានថ្ពាល់ទាំងសងខាងអីនៅសំណុំខ្ចៅក្បាលបូមចាខ្ចៅអាចាប់ដបូលលើអីនៅស៊ីនទាំងអស់ហ្មងឯងឃើញអានេះនេះរៀងសឹកសឹកណាឃើញអានេះអត់មានថ្មីខ្លាំងពេកឬក៏លាបថ្នាំអីអានេះស៊ីនមកវាហ្មង មិនសម្រាប់ខាងក្រៅមិនអាណៃប្រាប់បងមិនចាក់ទៅនឹងការបុកការប៉ះពីទឹកថ្នាំអីបងយល់អស់ហើយអត់អីទេហ្នឹងតែចុះសម្រាប់ខាងក្នុងវិញអាណៃប្រាប់បងពីមុនណាអញ្ចឹងអាណៃអាចប្រាប់បងតិចបានទេលំអត់ឲ្យតិច អូ មក អូថាខុសគ្នាអីគេខ្លះហ្នឹងហ៎បងហ៎ នេះដូចអានេះអីអានេះអីគេអូនខ្មៅខ្មៅហ្នឹង អូនេះ smart key បងនេះប្រភេទអឺ smart key ពួក Camry hybrid ណាខួប50ឆ្នាំ smart key 2គ្រាប់ណៃហ្នឹង ហើយឡើងគូតក្រោយក៏យើងបើកបានតាមរយៈសោដូចគ្នាដែរហើយខាងក្នុងនេះបងណែឃើញអត់ពួកខួប50ឆ្នាំគឺបានខាងក្នុងលឿងពូកស្បែកស៊ីន full option ពេញបើកដំបូល speaker JBL។ ហ្នឹងអូនបងចង់សួរតិចនេះតាក់ ចា ទៅនឹងនេះខាងក្នុងវានេះមើលទៅវាខុសពីធម្មតា Camry ធម្មតាមើលទៅដូចជ័រដូចអីអាធម្មតានោះជ័រអីឬក៏អីចឹងណា OK បង OK បាយសួរចំកន្លែងហើយអឺសម្រាប់ Camry Hybrid ខួប50ឆ្នាំគឺខុសគ្នាខាងក្នុងគឺកន្លែងហ្នឹងសំខាន់ជាងគេ បាទ ពួកធម្មតាវារៀងជ័រជ័រឯងប៉ុន្តែសម្រាប់ Camry Hybrid ខួប50ឆ្នាំបាននឹងពូកស្បែក inox ហើយនេះបាយនេះឃើញអានេះនេះនេះកន្លែងឈ្នាន់នេះទាំង4ទ្វារវាមានពាក្យមកជាមួយនឹង50 anniversary edition ចាហើយនេះកន្លែងកលាកដាលនេះក៏ដូចគ្នាដែរគេលេងមកជាមួយនឹង chrome inox ភ្លឺស្អាតអាហ្នឹងមានតែពួកខួប50ឆ្នាំទេឡានខ្លះមានចឹងចឹងលុះត្រាតែគេលេង បាទ ហើយកន្លែងនេះនេះមើលបងនេះឃើញអត់អានេះតាម50 anniversary edition ដែរបងនេះនេះហើយយើងក៏មើលឲ្យចិត្តបានឃើញចាហើយសម្រាប់ផ្នែកកដាលនេះឃើញអញ្ចឹងមែនបងនេះឃើញអា speaker JBL ប្រព័ន្ធម៉ាស៊ីនត្រជាក់របស់វាមានពពួក plasma cluster ចា JBL full ពេញកដៅកៅអីពុកទាំងសងខាងអាហ្នឹងណាបងឃើញអត់នេះបងហើយកន្លែងនេះមួយទៀតកញ្ចក់មើលក្រោយក៏ភ្ជាប់មកជាមួយនឹងប្រព័ន្ធត្រីវិស័យហើយនឹងកញ្ចក់ការពារចំណាំងផ្លាតដែរហ្នឹងណា OK អូន បើសិនជាគេហ្វាបាញ់ព្រឺហ្វាមកក៏អត់ចាំងភ្នែកយើងដែរ បាទ ហើយសម្រាប់អឺនេះដៃចកោដល់វាក៏ស្បែកដែរប៉ុន្តែឡានគ្រឿងនេះឃើញស្អាតអត់ស្បែកឲ្យអត់សឹកទៀតស្អាតណាអូយថ្មីរបស់គេពូកស្បែកកៅអីចុចទាំងសងខាងលយបងលយ ពូ អានេះវា ពេញអញ្ចឹងណា អានេះវាវាតង់ចុចនេះអឺមិនដែរអូននេះនេះ នេះ smart key ពួក smart key មិនមែនចាក់សោឯងគឺបាយជន់ប្រាំងដេឆេះហើយ OK លោតសញ្ញា ready នៅលើ OK តាប្លូនេះហើយ បាទ ស្រួលប្រើហើយម៉ាស៊ីននេះ smooth ស្ទុះបានល្អទៀត OK អូន OK ដែរបងមានអីគេឆ្ងល់ទៀតអត់ ជួមកនេះមានម៉ាស៊ីនត្រជាក់ក្រោយទៀតអូនណា ចាសម្រាប់ Camry Hybrid ខួប50ឆ្នាំមានម៉ាស៊ីនត្រជាក់ខាងក្រោយអញ្ចឹងអ្នកអង្គុយក្រោយមិនបាច់ចាំភ័យខ្លាចតាអត់ត្រជាក់ឬក៏អត់អីទេហេឡានេះស្អាតណាស់នេះឃើញអត់ថ្មីស្អាតចានេះបងមួយទៀតឃើញអត់សម្រាប់សាច់ដែករបស់វាជាប្រភេទឡានអត់ច្រេះអត់ពុកណាយើងមើលសាច់ដែកកន្លែងហ្នឹងដឹងហើយបងស្អាតអត់ខ្ញាអត់ដេះអីទេហើយសម្រាប់ខ្ចៅខ្ចង់កលុកកលៀតរបស់វាសម្រាប់ឡានអត់ច្រេះអញ្ចឹងគឺវានៅស្អាតអញ្ចឹងណាបងដូចម៉ែឯងមើលបានមិនអញ្ចឹងអាហ្នឹងវាអែមប៉ុណ្ណឹងហើយអញ្ចឹងខ្ចៅខ្ចង់គឺម៉ែអែមហើយប៉ុណ្ណឹងស្អាតហើយ មិនដែរបងបន្ទាប់ពីមកមើលឡានជាក់ស្ដែងហើយស្ដាប់ការបញ្យល់របស់ខ្ញុំតិចតិចអញ្ចឹងទៅមានអារម្មណ៍ថារៀងយល់ជាងមុនច្រើនណាស់ណា យល់ច្រើនអូនយល់ច្រើន ចាធម្មតាឯងបងឡានមកទឹកឯងឡានខ្លះធូធូប៉ុន្តែជាជាងយើងមកមើលជាក់ស្ដែងទេ បាទ ព្រោះឡានមកទឹកសំខាន់បំផុតគឺមកមើលជាក់ស្ដែងមកសាកមកតេស្តចាព្រោះឡានតម្លៃរបស់វាគឺទៅតាមគុណភាពឡានហើយបងចាឡានរៀងធូធូគុណភាពទៅតាមធូធូដែរហើយឡានស្អាតតម្លៃរបស់វាក៏រៀងអែមតាមនឹងដែរ បាទ អញ្ចឹងតម្លៃខុសគ្នាតិចតួចទេយកឡានស្អាតជិះអត់ខុសហើយបង បាទអូន OK ចាព្រោះយើងចំណាយលុយរាប់ម៉ឺនទិញណាមិនមែនធម្មតាទេណាបងចាហើយណាមួយប្រភេទឡានមកទឹកណាយើងអត់ជិះជាងយើងមកមើលជាក់ស្ដែងមកសាកមកតេស្តហេហើយបងបងទាំងអស់គ្នាក៏ដូចគ្នាដែរសម្រាប់បងបងទាំងអស់គ្នាឬគាត់ចង់ដឹងពីព័ត៌មានលម្អិតអាចតាក់ទងមកតាមនាងខ្ញុំចាតាម Telegram ឬក៏ inbox មកក្នុង page ផ្លូវការរបស់យើងបានអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងមានអីសួរទៀតអត់បង មាន ហ៎មានទៀត OK តើបង ចុះតាក់តងតាក់ទងឯកសារដែរអូនឯកសារគ្រប់ស្របច្បាប់អីអត់ បងខាង បងខ្លាច នេះ បញ្ហាឯ កុំភ័យ កសារពេលដែលបងទិញទៅអញ្ចឹងណា អឺនៅនេះខ្ញុំធានាទៅលើឡានអឺប្រវត្តិអត់មានប្រវត្តិបុកកាត់តអត់ស្ងោរដូរពណ៌អត់មានប្រវត្តិលិចទឹក OK មួយទៀតសំខាន់បំផុតគឺឯកសារ បាទ ធានាទៅលើឯកសារគ្រប់ស្របច្បាប់100%ចា OK ហើយសម្រាប់អតិថិជនរបស់ឃ្លាំងចការព្រីងក៏ខ្ញុំមានធានាអញ្ចឹងដូចគ្នាហើយបងបងដែលគាត់ធ្លាប់ទិញក៏ខ្ញុំមានការធានាអញ្ចឹងចាហើយមិនថាទិញជាលុយសុទ្ធឬក៏បង់រំលោះទេចាមានការធានាត្រឹមត្រូវចេញពីឃ្លាំងលើរថយន្តចការព្រីងដូចគ្នា OK អរគុណកន្លែងហ្នឹងដែលបងចង់បានកន្លែងសំខាន់មែនតើកន្លែងហ្នឹងណា ចា OK អរគុណច្រើនបងសម្រាប់សំណួរអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ទស្សនាតាំងពីដើមរហូតដល់ចប់អរគុណ bye bye.